លោក Richard Feynman មានសក់លយហើយគាត់ជារូបវិទូដ៏ល្បីម្នាក់ The introducer never seems to find it necessary to mention that I also do theoretical physics. គាត់បាននិយាយថាប្រសិនបើអ្នកគិតថាអ្នកយល់ពី quantum mechanics អញ្ចឹងគឺអ្នកអត់យល់ពី quantum mechanics ទេquantum mechanics នឹងគឺជាផ្នែកមួយដែលនិយាយតាក់ទងទៅនឹងរបស់ដែលតូចបំផុតដូចទៅនឹងទំហំអាតូមហើយអាចតូចជាងអាតូមទៀតដូចជា electron quark photon ហើយមាន4-10ប្រភេទទៀតអ្វីដែលមានទំហំតូចទាំងអស់នោះគឺឲ្យមានចលនាដូចទៅនឹងអ្វីដែលយើងធ្លាប់តែដឹងនៅក្នុង classical physics ទេឬនិយាយស្រួលស្ដាប់គឺវាអត់មានទីតាំងពិតប្រាកដអត់មានចលនាដូចទៅនឹងការរុញទាញច្រានឬក៏អ្វីដែលស្ថិតនៅក្នុងរូបវិទ្យារាល់ថ្ងៃដែលយើងដឹងហ្នឹងទេហើយវារៀងអញ្ញែជាងបន្តិចតែពាក្យបន្តិចហ្នឹងគឺខ្ញុំចង់មានន័យថាវាអញ្ញែណៃខ្លាំងហើយលក្ខណៈចម្លែកទាំងអស់នោះមានដូចជាធូលីមួយឬក៏ particle មួយដូចជា electron ជាដើមវាមានចលនាដូចទៅនឹងរលកហើយយើងអាចទាយបានតែភាគរយនៃទីតាំងរបស់វាទេតែនៅពេលដែលយើងសង្កេតមើលវាភ្លាមលក្ខណៈរលកទាំងអស់នោះនឹងបាត់ភ្លាមហើយប្រែក្លាយទៅជាចំណុចមួយវិញហើយវានៅមានលក្ខណៈចម្លែកជាច្រើនជាងនឹងទៀតដល់ថ្នាក់រូបវិទូល្បីដូចដែលអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ហើយគឺ Albert Einstein គាត់បាននិយាយថាគាត់អត់បាននិយាយយ៉ាងទេតែគាត់ថា spooky action at a distance ឬក៏សកម្មភាពគួរឲ្យខ្លាចនៅក្នុងចម្ងាយឆ្ងាយមួយដែលសំដៅទៅលើបាតុភូតម្យ៉ាងនៅក្នុង quantum mechanics គឺ quantum entanglement ដែលយើងនឹងនិយាយតិចទៀតហ្នឹងនៅក្នុងម៉ានទសវត្សរ៍ចុងក្រោយហ្នឹងគឺអ្នកវិទ្យាសាស្ត្ររូបវិទូគេបានយល់កាន់តែច្បាស់ទៅនៅក្នុង quantum mechanics ហ្នឹងហើយគេថែមទាំងអាចប្រើបាតុភូតចម្លែកទាំងអស់ហ្នឹងជាប្រយោជន៍ដើម្បីបង្កើតកុំព្យូទ័រដែលមានល្បឿនលឿនបំផុតនៅក្នុងពិភពលោកដែលមនុស្សអាចបង្កើតបាននៅពេលបច្ចុប្បន្នហ្នឹងហើយគេហៅកុំព្យូទ័រហ្នឹងថា quantum computer ដើម្បីឲ្យយល់កាន់តែច្បាស់ថា quantum computer ដំណើរការម៉េចយើងគួរតែយល់ពី classical computer ឬក៏កុំព្យូទ័រធម្មតាដែលយើងមានហ្នឹងបន្តិចសិនអ្វីដែលអ្នកទាំងអស់គ្នាប្រើដើម្បីមើលវីដេអូហ្នឹងគឺជាប្រភេទ classical computer ដែលវាដំណើរការលើប្រព័ន្ធរបស់គោល2ឬក៏ binary ហើយតម្លៃរបស់វាគឺគេហៅថា bit ដែលអាចជា1ឬក៏0អត់ដូចទៅនឹងលេខដែលយើងរាប់ធម្មតាចាប់ពី0រហូតទៅដល់9អីហ្នឹងទេមិនថាអីក៏ដោយ color អក្សរលេខធម្មតាអីហ្នឹងទាំងអស់គឺសុទ្ធតែបំលែងទៅជា0ហើយនឹង1ដើម្បីគណនាហើយក៏បំលែងមកលេខធម្មតាវិញនៅពេលដែលយើងចង់មើលឧទាហរណ៍ដូចជា101នៅក្នុង binary គឺស្មើនឹង5នៅក្នុងលេខធម្មតាចំណុចមួយទៀតដែលយើងគួរតែដឹងគឺគេប្រើ transistor ឬក៏ transistor ដើម្បីតាំងតម្លៃទាំងអស់នោះ transistor គ្រាន់តែជាកុងតាក់យើងធម្មតាគឺយើងប្រើដៃដើម្បីបើកបិទ circuit ដើម្បីឲ្យមានភ្លើងឆ្លងកាត់ប៉ុន្តែ transistor វិញគឺយើងប្រើអគ្គិសនីដើម្បីបើកបិទអគ្គិសនីវិញចំពោះពេលដែល transistor នឹងមានភ្លើងឆ្លងកាត់វាគឺយើងឲ្យតម្លៃថា1ឬក៏ពិតហើយនៅពេលដែលវាអត់មានភ្លើងឆ្លងកាត់ទេគឺយើងឲ្យតម្លៃថា0ឬក៏មិនពិតតម្លៃទាំងអស់នោះអាចយកទៅបញ្ជា transistor ដទៃទៀតដោយសារវាជាប្រភេទអគ្គិសនីហើយយើងអាចផ្គុំ transistor ជាច្រើនដើម្បីបង្កើតជា logic gate ឬក៏ឆ្នោតតក្កៈហើយយើងផ្គុំឆ្នោតតក្កៈច្រើនដើម្បីឲ្យវាកណនានៅក្នុង binary ដូចជាបូកដកគុណចែកជាដើមប៉ុណ្ណឹងគឺយើងអាចនិយាយថាវាជា computer មួយដែរព្រោះន័យមួយរបស់ computer គឺមានន័យថាអ្នកកណនាអ្នកនរគ្នាអាចមើលវីដេអូ crash course computer science ដែលនិយាយតាក់ទងទៅនឹងរឿងទាំងអស់នោះវែងឆ្ងាយហើយខ្ញុំដាក់ link នៅក្នុង description ហ្នឹងហើយអូខេឥឡូវយើងមកមើលពី quantum computer វិញចំពោះ quantum computer វិញគឺយើងប្រើ qubit ជំនួសឲ្យ bit មិនមែន qubit ទេ qubit អាចស្មើនឹង1ឬក៏0អាស្រ័យទៅតាមការវិលរបស់ធូលីឧទាហរណ៍ដូចជា electron វិលចុះក្រោមស្មើនឹង1ហើយ electron វិលឡើងលើគឺស្មើនឹង0តែ electron ទាំងអស់ហ្នឹងគឺវាអាចស្ថិតនៅក្នុងតម្លៃ2ហ្នឹងក្នុងពេលតែមួយបានទៀតដែលគេហៅថា superposition ដែលមានន័យថា electron ឬក៏ qubit របស់យើងគឺអាចស្មើនឹង0ផងឬក៏1ផងក្នុងពេលតែមួយហ្នឹងដែលយើងទាយមិនត្រូវតែនៅពេលដែលយើងសង្កេតមើលវាភ្លាមគឺវានឹងក្លាយទៅជា0ឬក៏1ពិតប្រាកដភ្លាមហើយកុំសួរខ្ញុំថាមិនបានចឹងព្រោះអត់ទាន់មានអ្នកគេដឹងទេយើងគ្រាន់តែដឹងថាអ្វីដែលស្ថិតនៅក្នុងទំហំ quantum គឺវាអញ្ចឹងបាតុភូតមួយទៀតដែលសំខាន់សម្រាប់ quantum computer គឺ quantum entanglement ទូលាយច្រើនដែលស្ថិតនៅក្នុងទំហំអាតូមអាចគេហៅថា entangle ជាមួយគ្នាដែលធ្វើឲ្យវាជាប់ពាក់ព័ន្ធគ្នាទោះបីនៅចម្ងាយឆ្ងាយយ៉ាងណាក៏ដោយឧទាហរណ៍ថា electron entangle ជាមួយគ្នាហើយនៅក្នុង superposition មានន័យថាយើងអត់ដឹងថាវាជា1ឬក៏0ពិតប្រាកដទេតែនៅពេលដែលយើងសង្កេតមើល electron មួយណាភ្លាមគឺយើងដឹងថា electron នឹងជា1ឬក៏0ហើយ electron មួយទៀតនឹងក្លាយទៅជា1ឬក៏0ទោះបីជាយើងអត់ទាន់បានមើលវាក៏ដោយហើយយើងមិនចាំបាច់ទៅមើលវាគឺដឹងតែម្ដងដោយសារតែវាជាប់ពាក់ព័ន្ធជាមួយនឹង electron ដែលយើងមើលឬក៏ entangle ជាមួយ electron ដែលយើងមើល superposition ហើយនឹង quantum entanglement ហ្នឹងហើយដែលធ្វើឲ្យ quantum computer ដើរលឿនជាងកុំព្យូទ័រធម្មតាព្រោះឧទាហរណ៍ថាបើយើងមាន4 bit ធម្មតាយើងអាចទទួលបានចម្លើយចំនួន16ក្នុងពេលផ្សេងគ្នា4 qubit វិញក៏ដូចគ្នាមានចម្លើយ16តែតម្លៃចំនួន16ហ្នឹងគឺមានវត្តមានទាំងអស់នៅក្នុងពេលតែមួយស្របគ្នាអញ្ចឹងគឺយើងអាច
ឲ្យវាកណនីលេខទាំងអស់ហ្នឹងនៅក្នុងពេលតែមួយនឹងបានទៀតអញ្ចឹងបើយើងមាន qubit តែ50ទេវាអាចផ្ទុកទិន្នន័យរហូតដល់1លានអ្នកទាំងអស់គ្នាអាចមើលលើ screen បានព្រោះខ្ញុំអត់ទាន់ដឹងថាហៅអាហ្នឹងទៅមិនទេគឺវាច្រើនមែនតើហើយមានវត្តមានទាំងអស់ទៀតនៅក្នុងពេលតែមួយហើយកណនីបានទាំងអស់ទៀតដែលវាអត់ដូច computer ធម្មតាដែលមានតម្លៃនៅក្នុងចន្លោះហ្នឹងគឺបានតែមួយនៅក្នុងពេលតែមួយហ្នឹងទេបញ្ហាត្រង់ថាយើងអត់ទាន់អាចយក quantum computer មកជំនួស computer ធម្មតារាល់ថ្ងៃបានទេព្រោះយើងនៅមានបញ្ហានៅក្នុងការបង្កើត qubit ឲ្យបានច្រើនសីតុណ្ហភាពហើយនៅមានជាច្រើនទៀតមូលហេតុដែលគេបង្កើត quantum computer ដោយសារតែយើងអាចប្រើវាដើម្បីដោះស្រាយបញ្ហាធំៗដូចជាបង្រៀន AI simulate ឬក៏បង្កើតទម្រង់ molecule protein ឬក៏បាតុភូតរូបវិទ្យាផ្សេងៗឲ្យកើតមានឡើងនៅក្នុងកុំព្យូទ័រហើយនឹងរឿងមួយចំនួនទៀតដែលដើរយឺតឬក៏អត់ដើរទៅមកជាមួយនឹងកុំព្យូទ័រធម្មតាតែបើយើងកណនីលេខធម្មតាទេមើល YouTube លេងហ្គេមអីទេយើងអាចប្រើកុំព្យូទ័រយ៉ាងធម្មតាបានបើសិនបើអ្នកទាំងអស់គ្នាចង់ប្រើ quantum computer សំណាងល្អក្នុងការដើររត់ទិញ quantum computer ដែលមានសពថ្ងៃហ្នឹងគឺមានរូបរាងបែបនេះហើយមានចំនួនប្រហែលជា15គ្រឿងរបស់ IBM Q Experience IBM បានដាក់ quantum computer ហ្នឹងដែលបង្កើតរួចហ្នឹងឲ្យយើងប្រើដោយ free ដោយជាមួយនឹង5 qubit សម្រាប់ម្នាក់នៅក្នុងប្រព័ន្ធអ៊ីនធឺណិតវិធីដែលយើងប្រើគឺយើងទៅសេ quantum algorithm ឬក៏ក្បួនខ្នាតកង់តិចហើយក្បួនទាំងអស់ហ្នឹងនឹងយកទៅ run នៅលើ quantum computer ពិតប្រាកដរបស់ IBM ហើយយើងនឹងទទួលបានតម្លៃក្នុងពេលខ្លីហើយគឺទៅវាអស្ចារ្យដែលយើងអាចប្រើបច្ចេកវិទ្យានៅថ្ងៃអនាគតដោយ free បានហើយខ្ញុំក៏បានព្យាយាមទៅសេ quantum algorithm ដោយខ្លួនឯងដែរតែវាពិបាកបន្តិចមិនដឹងថាស្អីខ្លះទេចឹងបើសិនជាអ្នកទាំងអស់គ្នាចង់សាកអាចចូលទៅក្នុង description ដើម្បីរកព័ត៌មានបន្ថែមចឹងគឺមានតែប៉ុណ្ណឹងបើអ្នកទាំងអស់គ្នាចូលចិត្តចុចវីដេអូអរគុណគឺមានតែប៉ុណ្ណឹង like អត់អីទេ